nèថ្ងៃនេះខ្ញុំចែកម្លែកបងប្អូនទាំងគ្នាអំពីរបៀបនៃការដាក់ audio នៅក្នុងវីដេអូរបស់យើងដែលពេលខ្លះទៅវីដេអូរបស់យើងអត់មាន audio ទេហើយចង់ដាក់ audio នៅក្នុងហ្នឹងដូចជាភាគច្រើនអ្នកដែលគេធ្វើជារូបភាពហ្នឹងរូបភាពដែលវីដេអូដែលមានតែរូបភាពឧទាហរណ៍ថាអញ្ចឹងណាភាពតេអញ្ចឹងណាឥឡូវផ្សាយមើលអូខេវីដេអូដែលមានតែរូបភាពតែអញ្ចឹងគេត្រូវដាក់ដាក់ audio ដាក់អីចឹងអញ្ចឹងតែធ្វើមិនដាក់អញ្ចឹងបានដាក់ឲ្យកុំឲ្យជាប់ copyright ទៀតអូខេតោះឥឡូវចូលដែរតាទី1ដំបូងយើងត្រូវចូលមកកន្លែងនេះសិនណាតែដើម្បីចូលមកកន្លែង edit នឹងបានគឺយើងត្រូវចូលមកពាក្យថា my channel ឥឡូវខ្ញុំបិទសិនអូខេអញ្ចឹងឥឡូវនេះខ្ញុំអត់បិទហ្នឹងទេអត់បិទទេអូខេស្រួលហាញស្រួលណាអញ្ចឹងមក YouTube អូខេមក YouTube ហើយចូលពាក្យថាអូខេ channel មកនេះខ្ញុំមានវីដេអូ2ណាវីដេអូ2នេះសម្រាប់ជា channel នេះទេ channel នេះគឺសម្រាប់តែថ្ងៃក្រោយទេណាសម្រាប់ធ្វើការសប្បាយរីករាយចាំគ្រួសារអូខេអញ្ចឹងតោះឥឡូវខ្ញុំសាកយកវីដេអូនេះយើងមើលថាវីដេអូហ្នឹងមាន play ស្រាប់ហើយណាអូខេអ៊ីនធឺណិតខ្ញុំដើរលឿនល្អណាស់អត់ដល់អ៊ីនធឺណិតអូខេបងប្អូននេះឮសំឡេងស្រាប់នេះប៉ុន្តែយើងចង់ដូរសំឡេងវាហ្នឹងជឿថាឥឡូវបកមកក្រោយតិចនៅក្នុងរូបភាពនេះអត់មាននិយាយអីទេក៏មានអក្សរ slide និងរូបកម្រអនុស្សាវរីយ៍អញ្ចឹងទៅហើយដាក់ភ្លេងអមប្រហែលយកឲ្យថតតាបាទជាឧទាហរណ៍ថារូបនេះយើងplay នេះយើងអត់ចង់បានទេចេញចង់ដាក់ play ផ្សេងអូខេឥឡូវតោះចូលដែរទៅចូលយក my channel តមកយើងអាចចុចមកនេះបានណាអូខេ YouTube ណា studio មកតមកយើងចរិតមើលវីដេអូណាតែចូលទៅវីដេអូសិនហើយយើងជ្រើសរើសវីដេអូណាយើងចង់ដាក់ឥឡូវចូលដាក់វីដេអូមួយនេះណាចេញចុចពាក្យហ្នឹងមកទៅវិញយើងពាក្យថា editor នេះឥឡូវបងប្អូនដឹងស្រាប់ហើយណាឥឡូវចូល edit យ៉ា editor មកអូខេឥឡូវនេះបងប្អូនក៏ខ្ញុំបានចែកម្លែកម្ដងហើយអូខេឥឡូវបន្តឡើងនឹងព្រាមអានេះវាដោយបើសិនបើយើងដោយសារការប្រើនេះប្រើ studio ណាតែយើងប្រើ creator នេះគឺcreator studio នេះខុសគ្នាតិចណាអូខេតោះឥឡូវចូលក្នុងតើមកយើងមើលកន្លោនេះដឹងអស់ហើយណាគឺយើងដាក់មកចុចលេខមកចេញសញ្ញានឹងមកហើយយើងចុចចុចឡើងអ្នកបុកនេះណាយើងចុចមកសញ្ញានេះអូខេព្រោះសញ្ញាបុកនឹងពេលខ្លះវាចេញឲ្យ error អញ្ចឹងចេញមកនេះអូខេយើងចុច edit វាណា edit វាបងប្អូនមើលសិនតើដឹងថាតើវីដេអូយើងជាវីដេអូអីវីដេអូបែប rap វីដេអូបែប DJ វីដេអូបែបរូបភាពកំ pl រូបភាពបែបរូបភាពមនោចេតនារូបភាពបែបស្នេហាបងប្អូនត្រូវដឹងឯងកន្លែងហ្នឹងតើវីដេអូហ្នឹងក្នុងអត្ថន័យក្នុងហ្នឹងគឺជាអី hip hop ឬក៏ជាមនោចេតនាអីចឹងទៅអូខេចឹងយើងមើលបើសិនយើងដឹងថានេះវាដាក់ជាមនោចេតនាជាស្នេហាអញ្ចឹងខ្ញុំឲ្យយើងមើលនាទីទៀតណានាទីប៉ុន្មាននាទី5នាទីជាងខ្ញុំរើសយកយើងអាចបងប្អូនមើលយើងដាក់ select all មកឬ top បានដែរបងប្អូនទេតែយើងអាច search បានណាចាំបាយថា classic ដូចយកតានេះមានពាក្យនេះណាមានពាក្យថា classic អីទៅមាន hip hop ទៅអូខេជើបងប្អូនចង់ hop ទៅ pop ទៅបងប្អូនចង់អាមួយណាយកមួយហ្នឹងណាអូខេអានេះវាដោយឆ្នាំវាដែរណាពេលឆ្នាំខ្លះវាចេញផ្សេងតែចេញផ្សេងព្រោះវាតែ edit រហូតអូខេតោះយើងចូលមកភាសាវីដេអូខ្ញុំ5នាទីជាងយើងយក5យើងយកមើលទៅយើងមើលនាទីទៅបើសិនណាពេលខ្លះវាអាចនឹងមានឬអាចនឹងអត់ព្រោះក្រោយនេះវាតិចជាងមុនណាប៉ុន្តែបើអត់ចឹងយើងប្រាប់ធីមួយទៀតអូខេដើម្បីកុំឲ្យជាប់ copyright ណាពេលយ៉ាងនេះយើង5នាទីអូខេបងប្អូនអាចស្ដាប់មើលសិនណាឥឡូវបត់នេះចេះអូខេ play លឺអញ្ចឹងណាឥឡូវយើងស្ដាប់ play នេះម្ដង
ចឹងមកថាបើយើងដាក់បទហ្នឹងគឺវាចំនួនអាភ្លេងក្នុងនេះមិញហ្នឹងអាជឿភ្លេងនេះវានឹងបាត់ភ្លេងហ្នឹងហើយវាចូលភ្លេងហ្នឹងដល់ឥឡូវយើងមើលភ្លេងបើថាយើងអត់ពេញចិត្តយកមួយទៀតភ្លេងតំណងអីតែវាលក្ខណៈថាបែបដូចជាកំ pl ែងដែរកំ pl ែងបែបនោចេតនាដែរអូខេអញ្ចឹងបងប្អូនខ្ញុំឧទាហរណ៍ខ្ញុំយកអាហ្នឹងទៅយកហ្នឹងខ្ញុំ add ទៅវីដេអូវានឹងចូលទៅឡើងនេះបងប្អូនឃើញទេទីមិនវងឡើងនេះយើងចុច play ទៅវាចេញបទផ្សេងណាឥឡូវយើង play វាចេញបទហ្នឹងអូខេចឹងមិនទាន់ណាអូខេមិនទាន់ណាបើយើងចង់ទាញវាបន្តិចមកអូខេព្រោះវីដេអូយើងនាទីប៉ុន្មាននាទីចេញអាចទាញវាខ្លីតិចក៏បានអូខេព្រោះដល់ពេលខ្លីដល់ហ្នឹងបាត់ហ្មងដល់ប៉ុណ្ណឹងបាត់ play ហ្មងអូខេដល់នេះដល់ប៉ុណ្ណឹងនៅតែមាន play អូខេតោះនៅនឹងហ្នឹងគេដាក់បានចង់កាត់អីបានណាអូខេអញ្ចឹងអត់មានយ៉ាប់ទេហ្នឹងបងប្អូនមើលអានេះចង់បានប្រភេទអីហើយនេះចង់បានប្រភេទអីហើយនេះចង់បានទីម៉ានហើយ add ចូលភ្លឹបមកហើយបន្ទាប់ពីហ្នឹងហើយគឺយើង save change មក save change ហ្នឹងមកវានឹងអានឹងចាប់អូតូហើយតែយើងអត់ចង់ទេដាក់ថា convert to original เลยមកព្រោះនេះជួយ original ជាងយើងដាក់ original មកហើយ save មកជួយទៅ original វិញហ៎អូខេវាទៅ original វិញហ៎អាយ៉ាបងខ້ອຍមិញច្រឡំដៃបាត់ហើយអូខេអូខេអ៊ីនធឺណិតល្អណាស់អូខេឥឡូវអ៊ីនធឺណិតខ្ញុំថ្ងៃនេះចាំមែនទេណាអូខេចឹងអត់អីទេទោះបីយ៉ាងណាក៏បានធ្វើវីដេអូនេះបានយ៉ាងល្អដែរអូខេអញ្ចឹងជួយបងប្អូនទាំងនេះអាចធ្វើបានណាធ្វើបានល្អភាសាមុននឹងចប់ចែកម្លែកមួយណាបើសិនបងប្អូនទាំងនេះចង់ធ្វើវីដេអូដែលលក្ខណៈអញ្ចឹងហើយចង់យកចម្រៀងដែលអត់ជាប់ copyright ណាបងប្អូនអាចចូលមកពីនេះមួយ channel នេះអូខេ channel នេះណាយកមក channel ចូលមក channel ហ្នឹងមកខ្ញុំដាក់ link មាននៅខាងក្រោមណាដាក់ link របស់ channel នេះអញ្ចឹងបងប្អូនទៅចូលមកដល់ចូលមកមើល playlist ហ្នឹងមក playlist មានអីខ្លះអូខេចូល playlist វាមានអីខ្លះយើងមើលតាមនឹងទៅណាយើងចង់បានមួយណាយើងយកទៅឲ្យ download ទៅ upload ចូលទៅណាគឺវាអត់អីជាបញ្ហាទេឬក៏បងប្អូនអាចយកវាទៅធ្វើជាមួយ Sony Vegas ឬក៏ដល់ Premium ឬស្អីផ្សេងដែលជាកម្មវិធីបង្កើតវីដេអូហ្នឹងអាចធ្វើបានណាដែលអត់ជាប់ copyright ទេបងប្អូនឡើយហ្នឹងចំណុចល្អមែនទែនណាដែលយើងអាចយកវីដេអូដែលមិនបាច់ copyright អាចវាក្រែងមានបញ្ហាថ្ងៃក្រោយណាអូខេអញ្ចឹងអូខេបាយបាយដល់គ្នាណាជួយពួកដល់គ្នាអាចធ្វើបានណាអូខេ